ដល់ប្រុសបញ្ញាហានេះចេះមកសុកចិត្តជ្រើសយកអាជីពសិល្បៈមិនដេចចៃទ្រពពន់លៀនរបស់គ្រូសាម្សៅអំពិលខ្នុរថ្មីសម្លម្ជូរគ្រប់មុខជូរឆ្ងាញ់មានជាតិ ដារ៉ាសម្ដែងរូបសង្ហាកំពុងមានប្រជាប្រិយភាពខ្ពស់លោកជេម៉ាតែងធ្វើឲ្យអ្នកគ្រប់គ្រងនារីធ្លាក់ក្នុងរណ្ដៅមុនស្នេហ៍តាមរយៈរូបសម្បត្តិអត្តចរិតព្រមទាំងសមត្ថភាពបូករួមនឹងទេពកោសល្យសម្ដែងដែលមានតែព្រមជេម៉ាត្រូវបានគេស្គាល់ថាជាក្របពេជ្រដែលកើតក្នុងគ្រួសារមានទ្រព្យសម្បត្តិពាន់លាននិងមានមុខចំនួនធំៗក្នុងដៃជាពិសេសគឺវិស័យនាំចេញចូលទំនិញនិងអចលនទ្រព្យជាដើម ទោះបីកើតក្នុងត្រកូលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏ពិតមែនតែតារាប្រុសរូបនេះបែរជាប្រើជីវិតសាមញ្ញធម្មតាដែលលោកបានបកស្រាយទ្រុតៗថាទ្រព្យសម្បត្តិដែលក្រុមគ្រួសារមានគឺពុំមែនជាទ្រព្យសម្បត្តិរបស់ខ្ញុំជាកូនប្រុសខ្ញុំចង់សាងទ្រព្យសម្បត្តិនិងរស់នៅដោយចៃវាយលុយខ្លួនឯងដែលខ្ញុំរកបានចេះមកបន្ថែមថាមានមនុស្សជាច្រើនយល់ថាមានអារម្មណ៍បែបណាជាទយឹតស្នងមរតកពលលៀនបែបនេះខ្ញុំក៏តបវិញថាធម្មតាជ
ចដីសោយសុខបានដែរលើពីនេះខ្ញុំអាចជាអ្នកបន្តតំណែងគ្រូសារោគស៊ីបន្តតែដូចទៅវិញសម្រាប់ខ្ញុំផ្ទាល់ខ្ញុំសុខចិត្តជ្រើសយកការសម្ដែងដែលជាអាជីពខ្ញុំស្រឡាញ់បើមិនបានចូលសម្ដែងក៏ខ្ញុំនឹងធ្វើការងារដែលខ្ញុំស្រឡាញ់តាមបេះដូងខ្លួនឯងធ្វើអ្វីដែលកើតចេញពី passion ដែលខ្ញុំមានមិនមែនជាការបង្ខិតបង្ខំហើយខ្ញុំក៏ឃើញមានមនុស្សមួយចំនួនដែលមានជីវភាពដូចខ្ញុំតែពួកគេជ្រើសរើសដើរនិងសាងទ្រព្យសម្បត្តិដោយខ្លួនឯងផ្ទាល់ហើយខ្ញុំក៏មិនខុសពីអ្នកទាំងនោះខ្ញុំចង់បានអ្វីដែលជារបស់ខ្ញុំអាចព្រោះថាខ្ញុំនៅអាយុតិចមិនសូវគិតគូរបានល្អិតល្អន់ក៏ថាបានតែអាចនិយាយបានថាខ្ញុំចង់បណ្ដោយឲ្យខ្លួនឯងដេញចាប់ក្តីស្រមៃដែលខ្លួនឯងមានជាមុនសិនបើនៅថ្ងៃអនាគតទោះគ្រប់យ៉ាងផ្លាស់ប្ដូរវាជារឿងអនាគតហើយបច្ចុប្បន្ននេះខាងគ្រូសាស្ត្រគាត់ក៏មិនបានដាក់កំហិតលើរូបខ្ញុំចំពោះបញ្ហានេះដែរសាអំពើខ្នុរថ្មីសំឡងមជូរគ្រប់មុខជូរឆ្ងាញ់មានជាតិ